បាទសូមជម្រាបសួរនិងសួស្តីដល់បងប្អូនដែលកំពុងតែតាមដានទស្សនានៅវីដេអូរបស់ខ្ញុំបាទនៅក្នុងថ្ងៃនេះគឺខ្ញុំនឹងបង្ហាញបងប្អូនពី app ថ្មីមួយទៀតដែលជា app របស់ខ្មែរយើងហើយ app នេះគឺបានផ្ដល់ឱកាសសម្រាប់បងប្អូនដែលចង់រកលុយតាមរយៈ online បាទបងប្អូនអាចរកលុយជាមួយនឹងវាបានអញ្ចឹងបងប្អូនតាមដានជាមួយនឹងខ្ញុំបាទទាំងអស់គ្នាដើម្បីឲ្យដឹងថាតើយើងអាចរកលុយពីកម្មវិធីមួយនឹងយ៉ាងដូចម្ដេចអញ្ចឹងកម្មវិធីនេះគឺវាស្រដៀងទៅនឹងកម្មវិធីវិញរបស់យើងដែរបាទគឺវាស្រដៀងគ្នាពាក់ព័ន្ធទៅនឹងការផ្ទេរប្រាក់បាទការទទួលប្រាក់ការពិនិត្យមើលការបញ្ចូលកាតទូរស័ព្ទអីផងដែរអញ្ចឹងបងប្អូនអាចធ្វើការបញ្ចូលកាតទូរស័ព្ទបាទតាមរយៈប្រព័ន្ធណាក៏បានដែរ smartphone ក៏បាន smart ក៏បាន cell card ក៏បានបាទគឺបានទាំងអស់តែម្ដងអញ្ចឹងកម្មវិធីនេះគឺដោយសារតែវាជាប្រភេទកម្មវិធីថ្មីបាទអញ្ចឹងបងប្អូនអាចរកលុយពីវាដោយបងប្អូនអាចធ្វើការណែនាំទៅកាន់មិត្តភ័ក្តិឬក៏បងប្អូនឬក៏អ្នកផ្សេងបាទដែលគាត់ចង់រកលុយបាទបងប្អូនអាចធ្វើការណែនាំទៅកាន់គាត់ដើម្បីឲ្យធ្វើការដំឡើងនៅកម្មវិធី app មួយហ្នឹងបាទគឺបងប្អូនអាចទទួលបាននៅប្រាក់កម្រៃពីការណែនាំរបស់បងប្អូនដោយបងប្អូនណែនាំបាទគឺបានរហូតដល់ទៅ3ចំនួនឯណោះបាទអញ្ចឹងបើសិនជាបងប្អូនណែនាំម្នាក់បាទដែលជាអ្នកទី1គឺបងប្អូនទទួលបាន15សេនហើយអ្នកទី2បាទដែលបុគ្គលទី1ហ្នឹងគាត់បានទៅណែនាំអ្នកទី2បន្តទៀតគឺបងប្អូនទទួលបាន10សេនហើយបន្ទាប់មកគឺអ្នកទី2ទៅណែនាំអ្នកទី3បន្តទៀតបាទគឺបងប្អូនទទួលបាន5សេនបន្តទៀតអញ្ចឹងមានន័យថាក្នុងមួយថ្ងៃបើសិនជាបងប្អូនណែនាំបានតែបាទ3នាក់ឬក៏4នាក់គឺបងប្អូនអាចរកចំណូលបានចាប់ពី$1ឡើងទៅតែម្ដងបាទអញ្ចឹងបងប្អូនអាចធ្វើការណែនាំបាទយើងអាចធ្វើការណែនាំតាមរយៈ Facebook បាទតាមរយៈ Telegram តាមរយៈ Messenger បាទនិយាយរួមទៅគឺឲ្យតែប្រភេទ social media បងប្អូនអាចធ្វើការណែនាំបាទទៅកាន់ពួកគាត់ទៅហើយគាត់ធ្វើការចុះឈ្មោះតាមរយៈ link របស់បងប្អូនគឺបងប្អូននឹងទទួលបាននៅថវិកាទាំងអស់នោះតែម្ដងអញ្ចឹងកុំឲ្យខាតពេលយូរបាទខ្ញុំនឹងបង្ហាញបងប្អូនពីបាទបង្ហាញបងប្អូនពីរបៀបក្នុងការចុះឈ្មោះជាមួយនឹងកម្មវិធីហ្នឹងអញ្ចឹងបងប្អូនចូលទៅកាន់បាទសូមបងប្អូនចូលទៅកាន់ link ដែលស្ថិតនៅខាងក្រោមវីដេអូរបស់ខ្ញុំបាទអញ្ចឹងបងប្អូនចុចនៅលើ link ហ្នឹងមកបាទនៅពេលដែលបងប្អូនចុចនៅលើ link ដែលស្ថិតនៅខាងក្រោមវីដេអូរបស់ខ្ញុំគឺវានឹងឡើងចេញបែបនេះតែម្ដងហើយនេះគឺជា Refferal code របស់ខ្ញុំបាទដែលមានឈ្មោះរបស់ខ្ញុំផ្ទាល់តែម្ដងបាទដែលមានឈ្មោះថា sornmeysoeu ណាបងប្អូនអាចបាទយកលេខយកឈ្មោះរបស់ខ្ញុំហ្នឹងទៅបំពេញត្រង់កន្លែងលេខកូដបងប្អូនទៅហើយបងប្អូនចុះឈ្មោះភ្លាមហ្នឹងក៏បងប្អូនទទួលបាននៅ20សេនភ្លាមផងដែរបាទអញ្ចឹងយើងអាចរកលុយពីកម្មវិធីហ្នឹងបានដោយងាយស្រួលបាទដោយបងប្អូនគ្រាន់តែយក link របស់បងប្អូនទៅណែនាំមិត្តភ័ក្តិដទៃផ្សេងទៀតអញ្ចឹងទៅបាទតាមរយៈ social media ដូចខ្ញុំបានបង្ហាញប្រាប់បងប្អូនអញ្ចឹងណាបាទអញ្ចឹងពេលមកដល់ត្រឹងកន្លែងនេះបងប្អូនគ្រាន់តែចុចពាក្យថា Play Store សម្រាប់ទូរស័ព្ទបងប្អូនដែលជាប្រភេទទូរស័ព្ទ Android ឬក៏ជាប្រភេទទូរស័ព្ទដូចជា Vivo Oppo Samsung អីជាដើមចំណែកឯ App Store វិញគឺសម្រាប់តែទូរស័ព្ទ iPhone តែប៉ុណ្ណោះបាទអញ្ចឹងបងប្អូនរើសមួយណាដែលត្រូវទៅនឹងទូរស័ព្ទដៃរបស់បងប្អូនតែម្ដងអញ្ចឹងបងប្អូនចុចមកបាទចុចលើ Play Store ហ្នឹងមកដោយសារតែទូរស័ព្ទរបស់ខ្ញុំជាប្រភេទ Android បាទអញ្ចឹងនៅពេលដែលខ្ញុំចុចមកគឺវានាំឲ្យមកដល់ត្រង់កន្លែង Play Store នេះគឺបងប្អូនអាចធ្វើការដំឡើងបើយើងចុច install តែម្ដងបើយើងបងប្អូនចុច install មកបាទក្រោយពី install ចប់បងប្អូនចុច open ណាយើងចុចបើកណាបងប្អូនចុចបើកមកបាទហើយបន្ទាប់មកដល់ត្រង់កន្លែងនេះបងប្អូនអាចជ្រើសរើសភាសាបាទបងប្អូនអាចជ្រើសរើសយកភាសាខ្មែរអង់គ្លេសចិនឬក៏អានេះគឺខ្ញុំមិនច្បាស់ទេបាទប្រហែលជាវៀតណាមចិនណាបាទអត់ជាស្រ័យផងអញ្ចឹងខ្ញុំរើសយកភាសាខ្មែរបាទយកភាសាខ្មែរយើងតែម្ដងបាទនៅពេលដែលយើងរើសយកភាសាខ្មែរមកដល់ត្រង់នេះគឺវាឲ្យយើងធ្វើការចុះឈ្មោះបាទអញ្ចឹងបងប្អូនចុះឈ្មោះបាទចុះឈ្មោះគឺចុចនៅត្រង់កន្លែងនេះមកដោយសារតែយើងថ្មីបាទយើងចុះឈ្មោះមកបាទនៅពេលដែលបងប្អូនចុចចុះឈ្មោះគឺបងប្អូនត្រូវចុចពាក្យថាព្រមទទួលណាព្រមទទួល
ព្រោះត្រង់កន្លែងនេះគឺគ្រាន់តែជាការលក្ខបង្ហាញចឹងនិយាយថាពីគោលការណ៍របស់កម្មវិធីនឹងទេបាទអញ្ចឹងបងប្អូនចុចពាក្យថាយល់ព្រមនឹងមកបាទហើយបន្តមកទៀតគឺត្រង់កន្លែងហ្នឹងគឺអ្នកណែនាំមានន័យថាបងប្អូនបញ្ចូលលេខកូដបាទអ្នកណែនាំបាទអញ្ចឹងគឺបងប្អូនបញ្ចូលឈ្មោះរបស់ខ្ញុំមិញហ្នឹងមកបាទដែលមានឈ្មោះថាsornmeysoeuមិញហ្នឹងបាទបងប្អូនយកមកបំពេញនៅត្រង់កន្លែងហ្នឹងមកបាទអញ្ចឹងគឺជាឧទាហរណ៍បាទនេះគឺបងប្អូនយកបំពេញបាទដូចជាឈ្មោះរបស់ខ្ញុំអញ្ចឹងមកបាទជាស្រ័យនេះខ្ញុំសរសេរខុសបាទតាមពិតគឺនៅសល់ n មួយទៀតណាបាទខ្ញុំនឹងដាក់នៅលើអេក្រង់បាទខ្ញុំនឹងដាក់នៅលើអេក្រង់តែម្ដងបាទអញ្ចឹងបន្ទាប់មកបងប្អូនចុចពាក្យថាបញ្ជាក់ក្រោយពីបងប្អូនបំពេញលេខកូដអ្នកណែនាំរួចនេះបាទហើយបន្ទាប់មកទៀតគឺនៅត្រង់កន្លែងនេះបាទបងប្អូនអាចធ្វើការជ្រើសរើសប្រភេទណាមួយក្នុងចំណោម4ហ្នឹងដើម្បីទទួលយកលេខកូដចំនួនបាទដើម្បីទទួលលេខកូដយកមកផ្ទៀងផ្ទាត់បាទអញ្ចឹងនៅត្រង់កន្លែងនេះគឺបងប្អូនបាទបងប្អូនយកជំរើសទី1តែម្ដងទៅគឺងាយស្រួលណាពីព្រោះថាវាបានបញ្ចូលវានឹងផ្ញើចូលនៅក្នុងលេខទូរស័ព្ទដៃរបស់បងប្អូនតែម្ដងអញ្ចឹងបងប្អូនចុចនៅត្រង់កន្លែងហ្នឹងមកបាទហើយបន្តមកទៀតគឺបងប្អូនចុចពាក្យថា allow មកបាទបងប្អូនចុចពាក្យថា allow នៅត្រង់កន្លែងហ្នឹងមកបាទអញ្ចឹងនៅពេលហ្នឹងគឺនៅពេលដែលបងប្អូនចុច allow រួចហើយគឺវានឹងផ្ញើចូលសំទោសបាទគឺត្រង់កន្លែងនេះបងប្អូនត្រូវបញ្ចូលលេខទូរស័ព្ទរបស់បងប្អូនបាទអញ្ចឹងបងប្អូនបញ្ចូលលេខទូរស័ព្ទរបស់បងប្អូននៅត្រង់កន្លែងហ្នឹងមកបាទនៅពេលដែលបញ្ចូលរួចនេះជាឧទាហរណ៍ណាបាទជាឧទាហរណ៍នេះបងប្អូនបញ្ចូលរួចអញ្ចឹងមកបន្ទាប់មកបងប្អូនចុចពាក្យថាបញ្ជាក់បាទបងប្អូនចុចពាក្យថាបញ្ជាក់នៅត្រង់កន្លែងនេះបាទហើយអញ្ចឹងបន្ទាប់មកគឺនៅពេលបងប្អូនចុចបញ្ជាក់ទៅគឺវានឹងផ្ញើសារចូលមកកាន់ទូរស័ព្ទដៃរបស់បងប្អូនដែលមានលេខកូដចំនួន6ខ្ទង់អញ្ចឹងបន្ទាប់មកបងប្អូនចុចពាក្យថាបន្ទាប់បាទបងប្អូនចុចពាក្យថាបន្ទាប់មកបាទក្រោយពីបងប្អូនចុចពាក្យថាបន្ទាប់មកគឺបងប្អូនយកលេខកូដដែលក្រុមហ៊ុនបានផ្ញើមកឲ្យហ្នឹងបាទបងប្អូនយកមកបំពេញនៅត្រង់កន្លែងនេះណាបងប្អូនយកមកបំពេញនៅត្រង់កន្លែងហ្នឹងមកបាទដោយនេះគឺបងប្អូនប្រើមានន័យថាគេទុករយៈពេលចំនួនតែ32 នាទីតែប៉ុណ្ណោះសម្រាប់ឲ្យយើងបំពេញអញ្ចឹង30 នាទីវារាំងយូរដែរបាទអញ្ចឹងបងប្អូនគ្រាន់តែយកលេខគ្រាន់តែផ្ញើសារមកបងប្អូនយកមកបំពេញមួយផ្លែតមកគឺជាការស្រេចណានៅពេលដែលបងប្អូនបំពេញហើយបងប្អូនចុចបញ្ជាក់មកណាបាទនេះគ្រាន់តែជាគំរូបាទគ្រាន់តែជាគំរូទេហើយបន្ទាប់មកបងប្អូនចុចបញ្ជាក់ណាបាទហើយបន្ទាប់មកទៀតគឺត្រង់កន្លែងនេះបាទបងប្អូននៅពេលដែលបងប្អូនចូលមកដល់គឺវានឹងឃើញលេខទូរស័ព្ទរបស់បងប្អូនហើយអញ្ចឹងបងប្អូនអាចធ្វើការបដូរបានណាបងប្អូនអាចបដូរទៅដាក់ឈ្មោះរបស់បងប្អូនមកហើយឈ្មោះហ្នឹងគឺជាកន្លែងដែលមានន័យថាជាឈ្មោះដែលយើងអាចយកទៅណែនាំមិត្តភ័ក្តិដទៃផ្សេងទៀតបានបាទអញ្ចឹងបងប្អូនអាចយកឈ្មោះហ្នឹងទៅប្រើបានណាបាទអញ្ចឹងគឺនេះគឺជាឈ្មោះរបស់ខ្ញុំហើយក៏ជាលេខកូដរបស់ខ្ញុំដែរបាទsornmeysoeuហើយបន្តមកទៀតបងប្អូនចុចពាក្យថាបញ្ជាក់បាទបញ្ជាក់អញ្ចឹងត្រង់អក្សរនេះគឺបងប្អូនត្រូវសរសេរចាប់ពី6តួអក្សររហូតដល់ត្រឹម15ណា15បាទហើយបន្តមកទៀតមកដល់ត្រង់កន្លែងនេះគឺវាតម្រូវឲ្យបងប្អូនធ្វើការបញ្ចូលលេខកូដឬក៏បង្កើតលេខកូដចំនួន16ខ្ទង់អញ្ចឹងបងប្អូនបង្កើតលេខកូដនេះធ្វើម៉េចងាយស្រួលក្នុងការចងចាំដោយខ្លួនឯងបាទបង្កើតយ៉ាងម៉េចក៏បានដែរបាទហើយសំខាន់គឺបងប្អូនត្រូវតែចងចាំអញ្ចឹងនៅពេលដែលបងប្អូនបញ្ចូលម្ដងហើយគឺវានឹងឲ្យបងប្អូនធ្វើការបញ្ចូលម្ដងទៀតបាទដើម្បីជាការបញ្ជាក់បាទបន្ទាប់មកគឺនៅត្រង់កន្លែងនេះបងប្អូនត្រូវធ្វើការរងចាំបន្តិចទម្រាំតែរាល់ទិន្នន័យដែលយើងបានផ្ញើទៅមិញហ្នឹងគឺវាគ្រប់ 100% អញ្ចឹងណាបាទនៅពេលដែលគ្រប់ 100% គឺការបង្កើតគណនីរបស់យើងហ្នឹងគឺជោគជ័យ 100% តែម្ដងបាទអូខេអញ្ចឹងមកដល់ត្រង់កន្លែងនេះនៅពេលដែលបងប្អូនចូលមកដល់ភ្លាមបាទគឺចំនួនទឹកប្រាក់របស់យើងគឺពុំទាន់មានទេបាទចំនួនទឹកប្រាក់របស់យើងគឺមិនទាន់មានទេតតែចាំមកបន្តិចទើបទឹកប្រាក់វានឹងចូលមកត្រង់កន្លែងនេះគឺចំនួនបាទ20សេនបាទចំនួន20សេនអញ្ចឹងការរកលុយជាមួយនឹងកម្មវិធីនេះគឺខ្ញុំមកសូមលើកយកតែមួយចំណុចទេមកបង្ហាញដល់បងប្អូនបាទខ្ញុំនឹងធ្វើការបង្ហាញដល់បងប្អូនតែម្ដងបាទនេះគឺជាកម្មវិធីដែលខ្ញុំបានបង្ហាញបងប្អូនគឺ Payluy ណា Payluy បាទអញ្ចឹងយើងចុចមកក្នុងកម្មវិធីនឹងមក
បាទសូមរងចាំតិចដោយសារតែអ៊ីនធឺណិតរបស់ខ្ញុំ slow បាទឥឡូវគឺខ្ញុំបានចូលមកក្នុងកម្មវិធីនេះតែម្ដងបាទហើយអញ្ចឹងខ្ញុំណែនាំបងប្អូនគឺត្រង់កន្លែងដែលបងប្អូនអាចរកលុយបានគឺនេះបងប្អូនចុចត្រង់កន្លែង tray 3 ខាងលើនេះបាទ tray 3 ហ្នឹងបងប្អូនចុចត្រង់កន្លែង tray 3 ហ្នឹងមកបាទហើយបន្តមកទៀតបងប្អូននឹងឃើញនេះគឺយោងនឹងរកប្រាក់ចំណូលនេះត្រង់កន្លែងនេះណាយោងនឹងរកប្រាក់ចំណូលឬក៏គេប្រើពាក្យថា Refferal and earn money នេះ earn money អញ្ចឹងត្រង់នេះគឺបងប្អូនចុចនៅត្រង់កន្លែងហ្នឹងមកបាទអញ្ចឹងនៅពេលបងប្អូនចុចមកដល់ត្រង់កន្លែងហ្នឹងហើយត្រង់នេះគឺជាលេខកូដណែនាំរបស់បងប្អូនហើយអញ្ចឹងមកដល់ត្រង់កន្លែងនេះត្រង់កន្លែងចែករំលែកអញ្ចឹងបងប្អូនចុចត្រង់កន្លែងចែករំលែកហ្នឹងមកបាទហើយបងប្អូនអាចធ្វើការ share ទៅកាន់ Facebook ក៏បានបាទបងប្អូនអាច share ទៅកាន់ YouTube ក៏បានឬក៏អាច share សំទោស YouTube គឺ share អត់បានទេបាទបងប្អូនអាច share ចូលទៅក្នុង Telegram ក៏បាន Messenger ក៏បានបាទគឺបងប្អូនអាចតែមានវិធីសាស្ត្រច្រើនក្នុងការ share បាទអញ្ចឹងឧទាហរណ៍ថាដើម្បី share ខ្ញុំចង់យើងអាច copy link យើងអាច copy link ហ្នឹងបាទយើងចុច copy link ហ្នឹងមកបាទយើងអាច share ទៅកាន់មិត្តភ័ក្តិរបស់យើងក៏បានបងប្អូនរបស់យើងក៏បានដែរក្រោយពីបងប្អូន share ហើយឧទាហរណ៍ថាឥឡូវចេះខ្ញុំបង្ហាញបងប្អូនតិចពាក់ព័ន្ធទៅនឹងការ share ហ្នឹងបងប្អូនចូលកន្លែង Messenger ហ្នឹងមកបាទហើយបន្តមកទៀតគឺបងប្អូនឧទាហរណ៍ថាឥឡូវបងប្អូនចុចទៅកាន់ម្នាក់ហ្នឹងមកបាទហើយបន្តមកទៀតគឺបងប្អូនត្រូវយកម្រាមដៃបងប្អូនចុចត្រង់កន្លែងនេះឲ្យជាប់ហើយបងប្អូនត្រូវយកពាក្យថា paste ណាបងប្អូនយកពាក្យថា paste បាទយើងបងប្អូនចុចនៅត្រង់កន្លែងហ្នឹងមកហើយបន្តមកទៀតគឺបាទបងប្អូនចុចផ្ញើណាបងប្អូនចុចផ្ញើបាទអញ្ចឹងដល់នេះគឺវានឹងចេញបែបនេះឲ្យយើងតែម្ដងអញ្ចឹងណាហើយបងប្អូនអាចទៅសេបន្ថែមទៀតក៏បានដែរអញ្ចឹងណាបាទអញ្ចឹងនៅពេលដែលគេចុចនៅលើ link របស់បងប្អូនទៅហើយគេបំពេញលេខកូដណែនាំរបស់បងប្អូនទៅគឺបងប្អូននឹងទទួលបានទឹកប្រាក់ហើយខាងអ្នកដែលគាត់ចុចតាមបងប្អូនក៏ទទួលបានទឹកប្រាក់ផងដែរឥឡូវមួយទៀតបងប្អូនអាចចូលទៅក្នុង Facebook របស់បងប្អូនហើយបងប្អូនអាច join group ឲ្យបានច្រើនបាទបងប្អូនអាច join group នឹងឲ្យបានច្រើនទៅហើយឧទាហរណ៍ថាឥឡូវនេះគឺជា group អញ្ចឹងបងប្អូនអាចចូលឧទាហរណ៍ថាឥឡូវខ្ញុំចុចទៅលើ group ម្នាក់នេះចុះបាទនេះ group របស់គាត់ណាបាទហើយបន្ទាប់មកនេះបងប្អូនចុចត្រង់កន្លែងនេះ write something បងប្អូនចុចនៅត្រង់កន្លែងហ្នឹងមកបាទហើយបងប្អូនយកម្រាមដៃបងប្អូនចុចនៅត្រង់កន្លែងហ្នឹងឲ្យជាប់ហើយបងប្អូនចុច paste ណាបាទចុច paste នៅត្រង់ហ្នឹងមកបាទហើយបន្ទាប់មកបងប្អូនចុចពាក្យថា post ណាយើងចុចពាក្យថា post ហើយបើសិនជាបងប្អូនមានរូបភាពអីផ្សេងទៀតពាក់ព័ន្ធទៅនឹង app មួយហ្នឹងបងប្អូនអាចផុសអញ្ចឹងទៅបាទយើងអាចយកផុសជាមួយនឹងអ្វីដែលយើងបានសរសេរបាញ់ហ្នឹងអូខេអញ្ចឹងនេះគឺជារបៀបក្នុងការផ្ញើ link ឬក៏ណែនាំ link របស់បងប្អូនទៅកាន់មិត្តភ័ក្តិដទៃផ្សេងទៀតដែលគាត់ចង់រកលុយតាមរយៈ online ដូចបងប្អូនដែរអញ្ចឹងណាហើយបងប្អូនអាចទិញកាតទូរស័ព្ទបានតាមរយៈកម្មវិធីហ្នឹងអញ្ចឹងគឺនេះកន្លែងដែលបងប្អូនអាចទិញកាតទូរស័ព្ទបានបាទគឺនេះកន្លែងត្រង់កន្លែងបញ្ចូលទឹកប្រាក់នេះត្រង់កន្លែងបញ្ចូលទឹកប្រាក់ហ្នឹងបាទគឺបងប្អូនអាចធ្វើការទិញកាតទូរស័ព្ទចាប់ពី$1ឡើងទៅ$1 $2 $5 $10 $20 $50 ឯណោះបាទអញ្ចឹងគឺនេះជាកន្លែងដែលសំខាន់បាទជាកន្លែងដែលបងប្អូនអាចរកលុយបញ្ចូលកាតទូរស័ព្ទដោយបងប្អូនធ្វើទៅតាមអ្វីដែលខ្ញុំបានបង្ហាញបងប្អូនទៅគឺបងប្អូនអាចរកលុយបានហើយបាទអញ្ចឹងឥឡូវនេះគឺមានតែប៉ុណ្្នឹងទេសម្រាប់បង្ហាញដល់បងប្អូននៅក្នុងថ្ងៃនេះអញ្ចឹងសូមបងប្អូនអាចចុចនៅ link ដែលស្ថិតនៅខាងក្រោមវីដេអូរបស់ខ្ញុំនេះបាទដើម្បីធ្វើការចុះឈ្មោះរកលុយជាមួយនឹង app Payluy នេះណាបាទអញ្ចឹងខ្ញុំសូមបញ្ចប់វីដេអូនេះត្រឹមតែប៉ុណ្ណេះយើងនឹងជួបគ្នានៅវីដេអូក្រោយបន្តទៀតអរគុណចំពោះការតាមដានទស្សនារបស់បងប្អូនបាទបាយបាយ